ដែនជំរកសត្វព្រៃភ្នំព្រិចក៏ដូចជាលោកវង្សសុកសេរីនីខានរដ្ឋបាលព្រៃឈើមណ្ឌលគិរីដែលទើបតែត្រូវបានតែងតាំងថ្មីបានឆ្លើយទម្លាក់តាទទួលខុសត្រូវដាក់គ្នាចំពោះការគ្រប់គ្រងតំបន់ខាងលើនេះ